ចាសួស្តីបងប្អូនសាច់ស្អាតលេខ1ហ្មងជីពិថាស្អាតចា smooth ល្អណាបងប្អូននេះសម្អាតហើយណាអានេះអត់តសម្អាតទេនេះមើលនេះអាមួយអត់តសម្អាតអាមួយសម្អាតមើលសាច់សម្អាតហើយឡើងភ្លឺអានេះអត់តបានជូតទេជូតទឹកធម្មតាយើងហ្នឹងគេបន្លែវ៉ាន់ដាក់ទឹកសាប៊ូតិចតិចនេះចាដាក់ spray ជាមួយនឹងទឹកសាប៊ូខ្លះមកទឹកណាហើយយើងសម្អាតកន្លែងណាដែលប្រឡាក់ហ្នឹងចាឃើញកន្លែងណាមានស្នាមបន្លែបងប្អូនបាញ់បាញ់វាចឹងទៅចាខ្ញុំឧទាហរណ៍ឲ្យមើលឃើញអញ្ចឹងណាបងប្អូនចាហើយយកកសែងស្អាតមួយមកមកជូតចាអញ្ចឹងអ្វីដែលរបស់នាងខ្ញុំពិតពិតហើយអត់មានចេញពណ៌ឯណាបងប្អូនចាញ៉េចាតម្លៃសមរម្យមានទាំងបោះដុំនិងលក់រាយចាបងប្អូនអាចតាក់ទងចូលមកណាកុំឲ្យខកបំណងទេនេះចាភ្លឺស្អាតអត់ចេះញ៉េបងប្អូនចាយើងអត់ខ្លាចទេនៅភាពកខ្វក់កក្រិចចាសំបីតាប្រភេទពួកកម្មញ៉ៃក៏ធ្វើដូចគ្នាដែរដាក់ជ្រះនឹងទឹកសាប៊ូតិចតិចមកសម្អាតទៅហើយជូតទៅស្អាតហើយបងប្អូនចាដូចគ្នាប្រភេទទាំងប្រមាណដែលខ្ញុំលក់ហ្នឹងគឺអាចធ្វើអញ្ចឹងបានដូចគ្នាណាចាកុំភ្លេចណាតាក់ទងមកបុស្បាអនឡាញនិង accessory MST Hello កូន bye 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 អ៊ំពូមីង bye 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 លឿនបាត់ទេ bye bye ហ្នឹងហើយ។